មានពេញចិត្តខ្លះមានពេញចិត្តខ្លះមានត្រូវចិត្តខ្លះមានត្រូវចិត្តខ្លះសោកម្ដងខ្លះជួចម្ដងខ្លះប៉ុន្តែអ្វីសំខាន់រក្សាសេចក្តីល្អធ្វើល្អរបស់ខ្លួនបានកុំយកភាពរឿងសៅមងរបស់អ្នកដទៃតែធ្វើឲ្យយើងពេញចិត្តឬមិនពេញចិត្តមកទៅជាដំណៅក្នុងខ្លួនគ្រប់មនុស្សម្នាក់ម្នាក់កុំយកសេចក្តីសុខខាងក្រៅយកបំពេញតម្រូវការខាងក្នុងនេះវាមិនគ្រប់គ្រាន់ទេចង់គ្រប់គ្រាន់តែរក្សាកាយវិចារចិត្តពីមិននឹងឲ្យគ្រប់ឲ្យឆ្អែតជាមួយនឹងកុសលដែលកំពុងធ្វើកុំព្យាយាមហាក់លោទេខ្លះរឿងកំពះរឿងអីនេះគឺថាដាក់យ៉ាងណាក៏មិនឆ្អែតដែរអញ្ចឹងកុំព្រោះតែរឿងរកបំពេញតម្រូវការក្នុងខ្លួននេះវាធ្វើឲ្យយើងរហូតដល់តែប្រឆាកុសលធម៌ធ្វើរឿងត្រឹមត្រូវព្រោះមនុស្សសប្តាហ៍ថ្ងៃជីវិតងាយណាស់ប៉ុន្តែចូលចិត្តនាំគ្នាធ្វើឲ្យលំបាកត្រឹមតែស្រ័យរស់ជ្រកនៅបាំងព្រៀងបាំងខ្យល់កម្ដៅថ្ងៃសម្ផស្សរបស់មុខខ្យល់អីការពារប៉ុណ្ណឹងមិនជាលំបាកទេអ្វីលំបាកយើងចង់បែបនេះចង់បែបហើយក៏ចង់នឹងរហូតដល់ទៅចេះចង់ចេះហើយហើយទៅធ្វើឲ្យយើងវង្វេងគេហៅថាមោហៈនោះវង្វេងព្រោះទោសៈព្រោះសេចក្តីខឹងក្រោធអតីមិនបានតម្រូវការឲ្យខ្លួនវង្វេងព្រោះលោភៈព្រោះការចង់បានហើយវាមិនបានដូចចិត្តបើបានដូចចិត្តហើយក៏មិនចេះស្អាតស្អំចឹងជីវិតជាមនុស្សនឹងមិនពិបាករស់ទេប៉ុន្តែយើងគួរឲ្យអ្នកធ្វើឲ្យពិបាករស់មើលប្រសងប្រសងសប្តាហ៍ក៏យកពិបាកធ្វើខ្លួនឲ្យពិបាកដែរបើចាំតែមែនទេណាហាមិនពិបាកគ្រាន់តែបំពេញទៅផ្ទះនោះឲ្យញ៉ាំជីវចិត្តទីឲ្យប្រព្រឹត្តទៅគ្រឿងស្លៀកដណ្ដប់ការជ្រកកោនមិនបាច់ទំនើបមិនបាច់ល្អមិនបាច់ចាំបែបនេះមិនបាច់ចាំបែបនោះទេបើមានឱកាសទៅរៀបចំចាត់ចែងធ្វើទៅបើមិនមានឱកាសទេក៏ធម្មតាទៅកុំធ្វើខ្លួនឯងរហូតឲ្យជំពាក់បែកវិននៅក្នុងរឿងហ្នឹងលើមុខមិនរួចកុហកមិនចឹងដែរអ្នកដែលជំពាក់គេដោយសារតែមិនគ្រប់តម្រូវការហើយក៏ព្យាយាមទៅរកតម្រូវការដទៃមកបំពេញពេលដែលបំពេញទៅហើយទុកឧបការឡើងព្រោះតម្រូវការនោះនាំឲ្យវាសោកសៅអញ្ចឹងមនុស្សកុំព្យាយាមរកសុខខាងក្រៅមកបំពេញតម្រូវការខាងក្នុងត្រូវតែបង្កើតសេចក្តីសុខខាងក្នុងឲ្យវាវិញទើបអាហារបីពេលដែលយើងអាស្រ័យនេះវានឹងនាំយើងឲ្យទៅកាន់អបាយភូមិទើបអាហារបីពេលក្នុងជីវិតប្រចាំថ្ងៃនេះមិននាំយើងឲ្យសោកសៅទើបអាហារបីពេលក្នុងមួយថ្ងៃរបស់យើងនេះមិនញ៉ាំឲ្យយើងសោយសោកក្តៅក្រហាយស្ដាយក្រោយកាលណាមនុស្សមិនមានសេចក្តីក្តៅក្រហាយស្ដាយក្រោយមិនមានសេចក្តីសោកសៅទេសុគតិកើតក្នុងកាលណាសុគតិកើតក្នុងអារម្មណ៍អារម្មណ៍នោះពេលដែលរំលត់ទៅជីវនចិត្តនឹងរត់ផុតទៅខ្យល់នោះបាក់កម្មនោះញ៉ាំយើងឲ្យទៅកាន់សុគតិមែនតើមានទេវតា6ជាន់អីជាដើមឬក៏មនុស្សក្នុងឧបតោសជាតិអីជាដើមបើគ្មានអីវែងឆ្ងាយតាមផ្ចាយអស់លោកទេក៏នឹងចង់ប្រាប់ថាសេចក្តីសុខខាងក្រៅមិនមានឡើយយុត្តិធម៌ក្នុងលោកសេចក្តីសុខក្នុងលោកខាងក្រៅមិនអាចបំពេញតម្រូវការខាងក្នុងក្រជុះដែលដាក់ឲ្យមិនចេះពេញច្រកឲ្យមិនចេះពេញនឹងបានទេមានតែបង្កើតសេចក្តីឆ្អែតពីខាងក្នុងតែព្រះព្រះមានភាពអង្គពោថាបៃតេនោះមកពីខាងក្នុងវាឆ្អែតគ្រប់គ្រាន់ហើយអញ្ចឹងសេចក្តីខាងក្រៅមិនជាបញ្ហានឹងឲ្យសុខៈពិតប្រកបកើតឡើងសូម្បីតែនៅក្នុងអង្គឈាមក៏ប្រស្រ័យបែបហ្នឹងនេះគ្រាន់តែគិតនៅក្នុងអង្គឈាមបើយើងគិតផ្លូវធម្មតាបើគ្រាន់តែយើងចេះគ្រប់មិនខ្វល់ខ្វាយនឹងភាពហ៊ឺហារបស់អ្នកដទៃមិនសោកសៅព្រោះសេចក្តីសុខដទៃម្លោះជីវិតយើងមានសេចក្តីសុខណាត្រឹមអាហារបីទេមនុស្សមិនមែនអន់ជាងសត្វទេសត្វវានៅចេះយកអាហាររបស់វាស៊ីស្មៅផឹកទឹកចំអែតកាពះរបស់វាចោះយើងមានដៃមានជើងរឿងអីគ្រាន់តែរកទទួលទានបីទេនឹងមិនបានបានប៉ុន្តែមកទៅពីយើងចង់បានអ្វីដែលលើសនឹងទេបានតែស្អោយសោកនោះបានតែកាត់ទុកនោះអញ្ចឹងឈប់អ្នកទាំងឡាយណាដែលមានតិកម្មបញ្ញល្អមានកសលធម៌បានសាងទុកហើយក៏បែងសំរឿយរឿយយកសេចក្តីសុខខាងក្នុងមកមកក្របសង្កត់សុខខាងក្រៅកុំឲ្យសុខខាងក្រៅមកក្របសង្កត់ សុខខាងក្នុងវានាំឲ្យយើងកើតទុក្ខហើយតែកើតទុក្ខហើយនាំគ្នាវេទនាឬបំរាស់មិនចាប់មិនហើយទេចាំសក្តីតាមផ្ញើមានតែប៉ុណ្្នឹងទេណា ណា សូមឲ្យយើងរក្សាសក្តីសុខខាងក្នុងឲ្យសុខទៅអញ្ចឹងទោះខាងក្រៅមានទុក្ខប៉ុណ្ណាក៏វាមិនអាចមកបោកបក់ដល់លោកជីវិតខាងក្នុងយើងនេះឲ្យសោកសៅឲ្យកាត់ទុក្ខបានដែរ ណា ហ្នឹងចឹង គុណចាស់កណាសូមឱកាសពីព្រះអង្គសួរមួយសំណួរកណាដឹងថាព្រះអង្គរាល់ថ្ងៃពិបាកទាំងបន្ទុករបស់វត្តប្រាក់ខែរបស់បុគ្គលិកហើយការសាងសង់ហ្នឹងគឺជាកាតព្វកិច្ចដ៏ធំណាស់ចុះហេតុអីបានព្រះអង្គមិនដែរត្អូញត្អែតាម Facebook ឬក៏មិនដែរសុំអីគុណចាស់បើពិបាកម្លឹងម្លឹង រឿងមនុស្សសប្តាហ៍ថ្ងៃគេមើលមិនឃើញលំបាកទេឃើញតែសុខរបស់អ្នកដទៃហើយច្រណែនជាមួយសុខអ្នកដទៃហើយព្យាយាមប្រមូលសុខពីអ្នកដទៃចំអែតឲ្យខ្លួនឯងបានសុខចំណែកអាត្មាមើលឃើញទុក្ខនិងសុខនឹងរបស់មនុស្សនោះគឺអាត្មាមិនដែលទៅត្អូញត្អែនឹកឃើញថាយើងមានទុក្ខអ្នកដទៃក៏មានទុក្ខអញ្ចឹងបើយើងទៅត្អូញត្អែទុក្ខរបស់យើងឲ្យអ្នកដទៃមកជួយ វាស្មើយើងនឹងមើលមិនឃើញទុក្ខរបស់អ្នកដទៃនិងទុក្ខរបស់សត្វលោកអាត្មាធ្លាប់ប្រាប់អស់លោកទាំងឡាយហើយតើថាជីវិតនឹងវាអញ្ចឹងឯងបើមានឱកាសក៏ធ្វើទៅប៉ុន្តែបើឱកាសនោះវាមិនហុចផលឲ្យទេយើងក៏រស់នៅតាមកាលៈទេសៈនិយមនោះទេមិនបាច់ទៀមទាមិនបាច់ចង់បានវត្តសត្វធ្លាប់ជាវត្តស្ងប់ស្ងាត់ប៉ុន្តែពេលដែលប្រែខ្លួនពីស្ងប់ស្ងាត់ វត្តសត្វក៏នៅតែរស់បានក៏នៅតែធ្វើខ្លួនសាមញ្ញបានមូលហេតុមកពីសេចក្តីសាមគ្គីរបស់អ្នកទាំងអស់នោះជឿជាក់លើថ្នាក់ដឹកនាំហើយអ្នកដែលដឹកនាំមិនក្តៅក្រហាយមិនអន្ទះអន្តែងមិនអន្ទះសាមិនទៀមទាហើយចេះប្រើរបស់ដែលមានឲ្យសមប្រមាណអញ្ចឹងប៉ុណ្ណាក៏គ្រាន់មិនបាច់ទៅសុំទៅអង្វរទៅដង្ហើយហៅរកឲ្យអ្នកដទៃមកជួយដើម្បីទៅតម្រូវការសេចក្តីសុខខ្លួនឯងទេអញ្ចឹងនេះហើយគេហៅសមាជីវៈទូនដោយធម៌មិនបាច់ចាំបាច់រៃគៀសឃោសនាអីទេវត្តសិទ្ធនេះបើគុំតែមានអ្នកមកបន្លំរៃគៀសឃោសនានៅក្នុងវត្តម្លេះវត្តមិនចាំបាច់ដាក់ទីតាំងឲ្យអាចារ្យយាយជីអីទទួលបច្ច័យតយទានអីទេបើតាមអាត្មានោះវាអត់សោះប៉ុន្តែដោយសារតែមានអ្នកបន្លំមកទៅរៃគៀសទៅធ្វើឲ្យខូចសម្ដាប់ធ្នាប់ក្នុងវត្តទៅទេវត្តបានសម្រេចចិត្តថាដាក់ទីតាំងឲ្យមានកន្លែងចូលបុណ្យចូលអីបើតាមអាត្មាតែកន្លែងចូលបុណ្យហ្នឹងមិនឲ្យមានតែហឹបពុទ្ធបូជាអីនេះមិនឲ្យដាក់ផងប៉ុន្តែដល់តែមិនដាក់ពុទ្ធបរិស័ទចេះតែយកបច្ច័យទៅសៀតនឹងព្រះទៅសៀតនឹងអីទៅមើលទៅវាមិនសមរម្យទៅទើបចង់មិនចង់ក៏ដាក់ដែរហើយកន្លែងទទួលបច្ច័យនេះមកវាមានអ្នកបន្លំថាថាខ្លួនទៅជាព្រះសង្ឃក្នុងវត្តឬអាចារ្យគណៈកម្មការអីទៅដើររៃអង្គាសឃោសនាទៅវាធ្វើឲ្យរឿងពិតទៅជាមិនពិតមិនពិតទៅជាពិតអស់ទៅក៏សម្រាប់ចិត្តថាដាក់ទីតាំងហើយក៏មិនមែនដាក់ច្រើននេះទេដាក់តែមួយកន្លែងពីរកន្លែងគ្រាន់តែឲ្យបរិស័ទមានកន្លែងសម្គាល់ថាណាជារបស់វត្តតែប៉ុណ្ណេះបើតាមអាត្មាមិនចេះទេរៃអង្គាសក៏មិនចេះដែរឃោសនាចេះតែធ្វើបើមានលទ្ធភាពធ្វើហើយក៏ធ្វើទៅបើមិនមានទេក៏ឈប់ទៅឈប់ក្នុងទីនេះមិនមែនបោះបង់ទេប៉ុន្តែក្នុងន័យថាព្យាយាមតាមកម្លាំងដែលមានសំណង់ទាំងអស់ក្នុងវត្តនេះមិនបានកើតឡើងពីការសុំទេសាលាឆានវិហារសាលាវិបស្សនាសប្តាហ៍ថ្ងៃចំណាយមកជាង10លានដុល្លារហើយមិនដែលវត្តទៅរៃអង្គាសឃោសនាសុំពុទ្ធបរិស័ទអីចង្ហើយហៅអីទេព្រោះពាក្យថាបុណ្យកើតឡើងសទ្ធាអស់អ្នកដែលប្រាថ្នាបុណ្យវាមិនមែនកើតឡើងដោយការបង្ខិតបង្ខំមិនមែនកើតឡើងដោយការដង្អោញនោះឯងភិក្ខុសង្ឃសម័យដើមព្រះអង្គមិនដែលទៅត្អូញឯណាព្រះអង្គរស់នៅនៅក្នុងគល់ឈើគុំព្រៃអ្នកណាសង់វត្តឲ្យក៏ព្រះអង្គនៅសង់វត្តឈើព្រះអង្គនៅវត្តឈើសង់វត្តថ្មព្រះអង្គនៅវត្តថ្មដូចលោកយាយវិសាខាសង់មហាលោហប្រាសាទអីប្រាសាទធ្វើពីរតនៈនេះក៏សង់លោកគុកទៅចាំតែគង់នៅតែប៉ុន្តែសម័យសប្តាហ៍ថ្ងៃពុទ្ធបរិស័ទលោកងាយពេកលោកយកលុយជាធំប្រមុខអញ្ចឹងហើយកឋិនក៏ត្រូវការយកលុយមកអាងពន្ធការក៏យកលុយមកអាង អញ្ចឹងយើងអ្នកគ្រប់គ្រងប្រើលុយនោះអត់ទៅត្រូវទេប៉ុណ្ណឹងអញ្ចឹងមកវត្តប្រសិទ្ធមិនដែលក្តៅក្រហាយឬ ឆ្លោះគ្នារឿងព្រោះលុយមិនដែលសំខាន់សម្រាប់បុគ្គលម្នាក់ណាទេមនុស្សកាន់តែច្រើនកាន់តែព្រួយបារម្ភទៅវិញអាត្មាគ្រាន់តែចង់បានអារាមមួយដែលវាស្អាតត្រឹមត្រូវតាមព្រះវិន័យព្រោះព្រះអមេភិព្រះអង្គថាភិក្ខុទាំងឡាយនៅទីអាវាសណាអាវាសនោះក៏បីជាទីរីករាយដល់មនុស្សផងដល់ទេវតាផងដល់មិត្តសោព្រហ្មចារីផងចឹងមានឱកាសហើយក៏ធ្វើវត្តហ្នឹងឲ្យជាទីរីករាយនៃជនទាំងឡាយនោះទៅសេចក្តីចាស់ខ្លះក៏កើតឡើងប៉ុន្តែមិនមែនធ្វើដើម្បីបង្អួតបង្អាងឬក៏ធ្វើដើម្បីឲ្យគេឃើញថាអស្ចារ្យហើយអីនោះទេគាត់នៅវត្តជាទីរក្សាវប្បធម៌ប្រពៃណីយើងធ្វើទៅឲ្យវាត្រូវតាមក្បួនតាមខ្នាតទៅបើមានឱកាសធ្វើហើយណាប៉ុន្តែរឿងពុទ្ធបរិស័ទដែលជាអ្នកបម្រើ ការអ្នកថែផ្លូវថែសួនមើលទឹកមើលស្មៅចុងភៅសន្តិសុខអីនេះគឺឲ្យមានឡើងដើម្បីតែរក្សាសណ្ដាប់ធ្នាប់របស់អស់លោកអ្នកដែលបានអញ្ជើញមកតែប៉ុណ្្នឹងទេព្រោះមនុស្សវត្តលោកតិចដែលបន្ទប់ទឹកអញ្ចឹងមនុស្សមករាប់ពាន់រាប់សែនទៅឲ្យលោកលៀងឲ្យវាមិនចំណងទេតែលោកមានបាក់អញ្ចឹងហើយក៏ឲ្យអ្នកមានអ្នកសម្អាតប្រចាំការអីចឹងទៅអញ្ចឹងប្រាក់ខែមួយខែ100លានសម្រាប់បុគ្គលិកនោះយើងដោះស្រាយទៅតាមហ្នឹងមិនមានគួររំអូនទាំងឯងអីទេទុនដតីលុយជាប្រភពនៃបញ្ហាមនុស្សគ្រប់គ្នាកាប់សម្លាប់គ្នាលួចផ្លោះលួចឆក់ប្លន់ដណ្ដើមកេងប្រវាញ់គ្នាព្រោះតែរឿងប្រាក់ហ្នឹងហើយបើយើងយករឿងប្រាក់ហ្នឹងជាធំវត្តក៏មិនសមជាវត្តវាទៅជាកន្លែងរកស៊ីកន្លែងអាជីវកម្មអីចឹងមិនដែលយើងមិនធ្វើអញ្ចឹងទេយើងអ្វីដែលកើតឡើងជាការសម្រួលទេព្រោះពុទ្ធបរិស័ទមានសទ្ធាហើយគាត់ក៏បានលះបង់សទ្ធារបស់គាត់ជាប្រាក់នោះមកសម្រាប់ទំនុកបំរុងវត្តអញ្ចឹងវត្តក៏មានតួនាទីតែម្យ៉ាងប្រើប្រាស់របស់ពុទ្ធបរិស័ទដែលគាត់បូជានោះឲ្យត្រូវតាមបំណងរបស់គាត់យើងក៏រៀបចំផ្លូវថ្នល់អីអញ្ចឹងភ្លើងទឹកទីសក្ការៈផ្សេងផ្សេងមិនទុកលុយនឹងចោលទេហើយក៏មិនបានទៅយកចាយវាឯណាដែលក្រៅអំពីកិច្ចការងារក្នុងវត្តហ្នឹងអញ្ចឹងរឿងវាតែប៉ុណ្្នឹងទេប៉ុន្តែទៅទៅទៅត្អូញត្អែអាត្មាមិនចេះទៅតាំងពីដើមមកមិនចេះទេឲ្យអាត្មាទៅប្រកាសសូមអរគុណឯកឧត្តមលោកជំទាវអុកញ៉ាដែលបានជួយថវិកាប៉ុណ្ណេះប៉ុណ្ណោះអាត្មាអត់ទេមកជីវិតហើយតាំងតែពីវត្តនៅកំសត់បើចេះរែងគេរែងគេយូរអាមិនមែនទេមិនដែលទេ មកស៊ូធ្វើជាអ្នកឲ្យទានប៉ុន្តែមិនធ្វើជាអ្នកសុំទានទេព្រោះបើលោកទាំងឡាយឃើញផលនៃការឲ្យទានលោកទាំងឡាយមុខតែមិនហ៊ានបរិភោគមុនការឲ្យទានទេអញ្ចឹងអាត្មាមិនចេះសុំទានទេប៉ុន្តែចេះឲ្យទានហើយអ្នកទាំងអស់គ្នាដូចគ្នាបើកាលណាឃើញផលនៃការឲ្យទានមានផលច្រើនយ៉ាងណាអ្នកទាំងអស់គ្នាមុខតែមិនហ៊ានបរិភោគមុនការឲ្យទានអញ្ចឹងវត្តសុទ្ធស៊ូជាអ្នកឲ្យទានប៉ុន្តែមិនស៊ូជាអ្នកសុំទានទេណាស៊ូជាទីឲ្យអ្នកដតីពឹងពាក់ប៉ុន្តែមិនទៅពឹងពាក់អ្នកដតីទេស៊ូធ្វើជាមលុបឲ្យគេជ្រកប៉ុន្តែមិនទៅជ្រកក្រោមមលុបគេទេគឺបានថាមិនសំអាងលើអ្នកណាប៉ុណ្ណាអញ្ចឹងហើយដំលោកទានអ្នកអញ្ញាតែលោកយល់យល់លោកក៏ធ្វើទៅលោកជ្រះថ្លាវិហារលោកក៏ទទួលសាងសង់វិហារតែលោកជ្រះថ្លាកត់ក៏លោកសាងសង់កត់អាគារផ្សេងផ្សេងបើកន្លែងណាដែលអត់ទេពុទ្ធបរិស័ទដូចផ្លូវនេះពុទ្ធបរិស័ទមានចំណែកមិនមែនមកទាំងដុលទេគឺចំណែកពុទ្ធបរិស័ទហ្នឹងវត្តយើងផ្លូវនេះទាំងអស់60ម៉ឺនវត្តយើងចំណាយក្នុងហ្នឹង50000ដែរលបងជាង20ម៉ឺនយើងក៏មានចំណែកនៅក្នុងនោះដែរបិទតែម្ចាស់គេទទួលក៏ដល់ទៅយើងចូលខ្លោងទ្វារសាលាផ្សេងផ្សេងអាគារផ្សេងផ្សេងសឹកតែវត្តចូលរួមហេតុអីបានវត្តត្រូវចូលរួមព្រោះបច្ច័យទាំងអស់នោះបានមកពីពុទ្ធបរិស័ទតែលោកសុំកសាងជាមួយច្បាស់ណាស់ថាពុទ្ធបរិស័ទវិជ្ជាយើងគ្មានប្រាក់ឯណាទៅកសាងអាគារមួយរាប់លានបានទេអញ្ចឹងពេលដែលគេកសាងហើយអាត្មាត្រូវតែបញ្ចូលថវិកានឹងទៅជាមួយដើម្បីឲ្យពុទ្ធបរិស័ទយើងនេះគាត់បានបុណ្យដែរហើយបុណ្យបាននៅសេចក្តីសុខត្រឡប់មកខ្លួនពួកគាត់វិញហ្នឹងចឹងទៅអញ្ចឹងអាគារទាំងអស់ក្នុងនេះបិទតែមានរបស់ខ្លះដាច់មុខក៏ពិតដែរប៉ុន្តែនៅតែមានចំណែកដែលអាត្មាត្រូវតែបញ្ចូលឲ្យមានពុទ្ធបរិស័ទនៅក្នុងនោះ ដូចអាគារខ្លះគេទទួលអត់ឆឹងហើយយើងអត់មានឱកាសចូលនៅខាងក្រៅសួនខាងក្រៅដងតុងឬក៏ថាស្អីផ្សេងផ្សេងទៀតយើងអាចចូលបានវាចូលបានដូចផ្លូវនេះពុទ្ធបរិស័ទពុទ្ធសាសដែរ វាបជាម្នាក់500រៀលម្នាក់1000រៀលមកជាសូម្បីតែកូនក្មេងយកថវិកា2000រៀលមកចូលក៏បានចំណែកក្នុងផ្លូវដែរ កណា ហ្នឹងចឹងអញ្ចឹងគឺអាត្មាជួយយើងធ្វើខ្លួនដូចជាសំពៅអញ្ចឹងគ្រាន់តែជួយដឹកចម្លងឲ្យគេទេបនយើងផ្សេងនេះទូនាទីយើងជាសំពៅប្រសិទ្ធសម្ពុទ្ធប្រមាភិក្ខុទាំងឡាយដូចជានាវាឬក៏បីដូចជាស្រែដែលសត្វលោកប្រាថ្នាហើយយកពូជយកមកដាំអញ្ចឹងអាត្មាមិនឲ្យប្រះចាកពីចម្លងហ្នឹងទេ គ្រាន់តែធ្វើខ្លួនដូចជាសំពៅសញ្ជួនវត្ថុដែលអ្នកចង់ផ្ញើឲ្យទៅដល់ទីតាំងដែលគាត់ផ្ញើហើយត្រឡប់មកផលឲ្យគាត់ឃើញវិញអញ្ចឹងណាទាំងអស់នេះសមិទ្ធផលដែលគេថាធ្វើដូចជប់ហ្នឹងបានមកពីណាបានមកពីពុទ្ធបរិស័ទលោកស្រស់ស្រួលគ្នាហើយមកដែលរែងជាឃោសនាតាំងពីដើមមកមិនចេះផល កណា ដឹងហ្នឹងបើយើងលំបាកព្រោះអត់ថវិកាចុះអ្នកដតីគេមិនលំបាកអញ្ចឹងដែរទេយើងយកចិត្តយើងដាក់ចិត្តគេទៅយើងដឹងបាត់ហ្នឹងហើយបើប្រសង់យើងទៅឆ្លេឆ្លាទាំងរឿងលុយកសាងដូចមិនតំណងនេះទៀតបើមានក៏ធ្វើទៅណា កណា មានពុទ្ធបរិស័ទមានក៏ធ្វើទៅជាយើងទុកលុយគេចាយអត់អំពើប៉ុន្តែបើមិនមានក៏មិនមានអញ្ចឹងដែរហើយបើយើងបោះនាំគ្នាគិតតែពីរឿងមានលុយកសាងមានលុយកសាងអត់ពេលណាពិចារណាធေါ်ហើយហើយដល់អញ្ចឹងទៅវាដើរបច្ចារះទិសវិញណាដើរបច្ចារះទិសព្រះទឹកមិនដែលរះពីទីខាងកើតទេអញ្ចឹងសត្វលោកគឺអញ្ចឹងដំណើរវត្តដាក់អញ្ចឹង ហើយក៏កុំទៅជាប់ជំពាក់ជាមួយពាក្យសរសើរតែកាលណាសរសើរមកជាមួយនឹងទាក៏មកជាមួយអាត្មាច្បាស់ណាស់ថានឹងទាមកព្រមជាមួយពាក្យសរសើរព្រោះគ្មានបុគ្គលណាមួយលើលោកនេះគិតប៉ិតទេល្អប្រហែលព្រះសម្មាសម្ពុទ្ធនៅតែគេនឹងទីព្រះទិត្យប្រច័នប្រចន្ទ្រីអត់មានទោះអីក៏នៅតែគេរករឿងអញ្ចឹងរឿងនេះគឺវាសាមញ្ញបំផុតមិនមនុស្សយើងនេះធ្វើខ្លួនឲ្យសាមញ្ញក្តៅសាហាវជាមួយគេជេរក្តៅសាហាវជាមួយគេប្រមាថ ក្តៅកាហាយជាមួយពាក្យនិន្ទាប៉ុន្តែបើយើងមិនក្តៅក៏វានៅតែប៉ុណ្្នឹងឯងលើលោកនឹងវាអញ្ចឹងឯងអញ្ចឹងអាត្មាមិនបានយករឿងទាំងអស់នេះគេថុកទៅទៀតមានក៏បពុតបរិស័ទផ្ញើទៀតហើយក៏ធ្វើទាននឹងឲ្យលោកទៅដើម្បីសម្រាប់សេចក្តីប្រាថ្នារបស់អស់លោកហើយគាត់បានចំណែកនៃបុណ្យហើយសន្សំពូជនោះឲ្យគាត់រុងរឿងទៅថ្ងៃមុខខ្លួនគាត់ទៅប៉ុន្តែទៅទាំងហើយហៅដូចជានឹកតិចមិនគួរទេលើ កណាគុណចាស់ ណា កណា ហើយក្នុងយើងយើងជាមនុស្សដែលគេច្រកមិនគួរតែឃើញថាវាក្តៅទេ កណា វាមានតែប៉ុណ្្នឹងទេទេណា អឺសាធុ គ្មានអីទៅសំខាន់ទេមនុស្សយើងគេសន្មត់ថាព្រះអង្គច័ន្ទមនីជាមនុស្សអស្ចារ្យខ្លះជាមនុស្សបោកប្រាស់ខ្លះជាមនុស្សអីខ្លះប៉ុន្តែបើយើងមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក៏គេមិនសរសើរបែបនោះហើយបើគេមិនមើលបំណាំយើងក៏គេមិនចាប់ទោសយើងបែបនោះឬមានតែប៉ុណ្្នឹងទេ កណា អ្នកដែលមើលបំណាំតែងតែចាប់ទោសអ្នកដទៃអ្នកដែលសម្លឹងឃើញប្រយោជន៍នៃអ្នកដែលបានធ្វើប្រយោជន៍ដល់ខ្លួនក៏តំណែងសរសើរយ៉ាងនោះឯងប៉ុណ្្នឹងឯង សត្វខ្លាក៏រាប់រកសត្វខ្លាជាគ្នាជាគ្នាសត្វមរឹតក៏រមែងរាប់រកសត្វមរឹតជាគ្នាជាគ្នាទឹកហូរតាមចំណងមនុស្សដែលស្រឡាញ់ជាមួយនឹងអបាយមុខ ក៏គេឃើញថាអបាយមុខជាគ្រឿងសបាយមនុស្សដែលឃើញអំពីផលនៃការឲ្យទានក៏រមែងឃើញនៃការឲ្យទានជាផលសបាយអញ្ចឹងទឹកចន្លងណាហូរតាមចន្លងហ្នឹងសូម្បីតែព្រះដែលមានពភាអតិទេពក្នុងលោកព្រហ្មលោកទេវលោកមេរលោកក៏មិនអាចទៅបង្វែរទឹកឲ្យហូរខុសកន្លងដែរទលេ ហូរតាមចន្លងនៃទន្លេស្ទឹងក៏រមែងហូរតាមចន្លងនៃស្ទឹងសមុទ្រក៏រមែងផ្ទុកពីទឹកសមុទ្រតែប៉ុណ្្នឹងឯងធម្មជាតិផលគឺច្បាស់លាស់អញ្ចឹងហើយយើងមិនអាចទៅយកអ្នកដែលគាត់មិនមានបនិស័យក្នុងធម៌ក្នុងការឲ្យទានអីមកឲ្យគាត់ដូចយើងបានមិនអាចទេមិនអាចទេសូម្បីតែព្រះមានភិក្ខក៏ព្រះអង្គអត់មានជាសัพពញុត្តញាណទៅហើយព្រះអង្គអត់មាន នៅអធិនភាពឬរិទ្ធណាដែលអាចឬក៏ករណីតិគុណណាទៅញ៉ាំងសត្វដែលអត់មានបនិស្ស័យជាមួយព្រះអង្គឲ្យបានសម្រេចធម៌ទេអត់ទេមើលនិក្រន្តនិតបុត្រអាជីវកម្មរភ័យបរណកសបៈអីមិនមែនអ្នកល្ងងទេគឺតែអ្នកឆ្លាតប៉ុន្តែអត់មានបនិស្ស័យជាមួយនឹងព្រះដែលមានពពាទេវទត្តស្អីជាដើមមិនមែនអ្នកឆ្លាតទេអត់មែនអ្នកល្ងងទេប៉ុន្តែព្រះអង្គអត់មានលទ្ធភាពឯណាទៅញ៉ាំងអ្នកទាំងអស់នោះឲ្យមកបានសម្រេចធម៌ឬបានសុខសេមសានក្នុងសួគ៌ទេវលោកលោកអត់មានបនិស្ស័យជាមួយព្រះអង្គអត់មានបនិស្ស័យត្រូវគ្នាយើងនេះគ្នាអញ្ចឹងវត្តសុទ្ធនេះមានឡើងសម្រាប់អ្នកដែលមានឧបនិស្ស័យព្រមជាមួយវត្តសុទ្ធហ្នឹងទេបើគេមិនមានហើយមិនអាចទេមិនអាចទៅអូសគេមិនអាចទៅធ្វើឲ្យគេស្ងប់រងាប់ហើយវាគ្មានរដ្ឋបាតិហាយណាទៅរងាប់ពាក្យនិន្ទានឹងការពេញចិត្តមិនពេញចិត្តផងអ្នកដទៃទៅអស់ចាយណាប្រហែលព្រះអង្គសម្ដែងយមកបតិហាមនុស្សរាប់បានឃើញនៅពុទ្ធបតិហាប៉ុន្តែនៅតែមានអ្នកមិនជ្រះថ្លាយ៉ាងឯងលោកេបតិហាដែលព្រះអង្គសម្ដែងនៅសង្កសៈពេលដែលព្រះអង្គចុះអំពីតាវតិនពិភពមកមនុស្សរាប់កោតអង្គុយចាំមើលឃើញច្បាស់នឹងភ្នែកនរុទេវតាសួរដែរប៉ុន្តែមិនអាចញ៉ាំងអ្នកដែលមិនចេះថ្លាឲ្យឲ្យចេះថ្លាបានអត់ឃើញទេ កណា ចឹងយកបតិហាមកដោះទិដ្ឋិមិនមានយកឲ្យមកដោះទិដ្ឋិអត់យកឧបនិស្ស័យមកដោះមានឧបនិស្ស័យគង់តែដើរតាមផ្លូវត្រង់ត្រូវព្រោះគ្មានឧបនិស្ស័យអត់រឿងលើលោកនឹងវាតែប៉ុណ្្នឹងស្គាល់ប៉ុណ្្នឹងច្បាស់តែមិនសូវក្តៅក្រហាយអាត្មាមិនសូវកាត់ទុកទេសម្បុរអាត្មាមិនសូវមកដោយការកាត់ទុកឲ្យសារការខឹងការស្អប់ការរសាប្រកបតែយើងព្យាយាមធ្វើរឿងដែលត្រឹមត្រូវហើយការពីរឿងដែលមិនត្រឹមត្រូវឲ្យវាមកជ្រិតជ្រែកកិច្ចការងារតែប៉ុណ្្នឹងឯងព្រោះក្នុងនាមអ្នកដឹកនាំមិនអាចថាគេខុសហើយចេះខុសមិនចឹងទេទោសរបស់អ្នកដែលមិនប្រាប់កំហុសអ្នកដទៃណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមានទោសដែរឃើញខុសក៏ไปពោលតែដៀលថានោះជារឿងខុសប៉ុន្តែពោលដោយមេត្តាពោលដោយឧបេក្ខាមិនយកជាសិទ្ធត្រាំមិនយកដើម្បីឲ្យគេទៀតថោកតែស្ដីថាណាដើម្បីឲ្យគេទៀតថោកទេប៉ុន្តែចង់ឲ្យគេរងរឿងប៉ុន្តែអ្នកដែលមិនស្គាល់តែក៏គិតថានោះជារឿងដែលបន្តបង្អាប់អីជាដើមគាត់ថាគ្មានបំណងនៅលោកនេះសត្រូវមានតែម្នាក់ច្រើនពេកផងចុះបើតម្រុំដល់សត្រូវច្រើនអ្នកយើងរស់នៅយ៉ាងម៉េចបានអញ្ចឹងណា កណា អញ្ចឹងហើយសត្វសាហាវឯណាក៏មិនកើតស្មើនឹងមនុស្សដែរអញ្ចឹងគេរាប់មើលសត្វសម្រាប់សត្វសត្វសម្រាប់មនុស្សច្រើនជាងឬក៏មនុស្សសម្រាប់មនុស្សគ្នាឯងច្រើនជាងមានបញ្ហាសង្គ្រាមអញ្ចឹងទេសត្វមកសម្រាប់មនុស្សមនុស្សដល់សម្រាប់មនុស្សគ្នាឯង កណា នឹងបើចិត្តអីចិត្តសិទោសៈហើយទោសៈហ្នឹងមកពីអីមកពីអត់មានឧបនិស្ស័យនឹងជាផ្សះមួយមនុស្សដូចគ្នាហ្នឹងបើមានជាសៈបើមានឧបនិស្ស័យល្អគ្នានេះមិនគួរណាឆ្លោះគ្នាទេបើណាដល់អត់មានឧបនិស្ស័យគ្នាវាមើលឃើញជាសត្រូវចឹងហើយហើយកាប់សម្លាប់ដើម្បីទៅរស់ខ្លួនឯងទាំងដែលធាតុពិតសំបីតែមិនកាប់សម្លាប់ក៏រស់បាន កណា ដូចប្រទេសមួយនិងប្រទេសមួយធ្វើសង្គ្រាមតាមពិតបើគុំតែសម្លាប់គ្នារស់បានបានប៉ុន្តែហេតុអីមកពីចង់ហើយចង់មកពីអីមកពីអត់មានអបនិស្ស័យជាល្អជាមួយគ្នា កណា រឿងវាប៉ុណ្្នឹងឯងគិតអីពិបាកគិតប៉ុន្តែក្នុងនាមយើងជាអ្នករស់នៅមានសតិសម្បជញ្ញៈក៏គប្បីការពារក៏បីរក្សាអីចឹងដែរប៉ុន្តែមកពីអីមកពីសុខក្នុងខ្លួនយើងមិនគ្រប់ហើយចិត្តតែរកសុខខាងក្នុងដីធំហើយក៏ចិត្តតែចង់បរិដីថែមទៀត កណា ហើយក៏ចេះតែហួងហែងដុំថ្មម្ដុំពីរដុំប្រាសាទ1 2 3ថាជារបស់សំខាន់ចាំមិនហើយក៏ហ៊ានកាប់សម្រាប់គ្នាតែนั้นមកពីអីមកតែពីចិត្តហ្នឹងឯងចិត្តហានខ្លាចឹងមកតែដំណើរជាព្រះអង្គថាមនុស្សនេះប្រសើរជាងពុទ្ធររូបភាពប្រសើរជាងមនុស្សយើងដែលហេតុ3យ៉ាងទី1អាយុទៀង1000ឆ្នាំទី2មិនមានសេចក្តីហួងហែងទី3ដែល មិនមានសេចក្តីផ្ទះសាមនុស្សក្នុងអន្តរគ្រប់គ្នាណាប្រសើរដល់យើងខ3ហ្នឹងណា កណា អត់មានហួងហែងទេអត់មានហួងហែងប្តីអញប្រពន្ធអញកូនអញមនុស្សអន្តរគ្រប់គ្នាអត់មានសេចក្តីផ្ទះតែទេថាបញ្ញាប់តនេះបញ្ញាប់តនោះអត់មានទេហើយទៀងទៀងដល់អាយុ1000ឆ្នាំប៉ុន្តែមនុស្សយើងប្រសើរដោយមនុស្សដោយមនុស្សអន្តរគ្រប់គ្នា3យ៉ាងវិញទី1ដោយមនុស្សមានសេចក្តីក្លាហាន ពុងហ៊ានកាប់សម្លាប់គ្នាហ៊ានអីហ្នឹងហ្នឹងតែក្លាហាន កណា ហ៊ានកាប់សម្លាប់គ្នាហើយមនុស្សមានស្ដីហួងហែងមនុស្សអត្រកោធិអត់មានហួងហែងទេតែមនុស្សនេះហួងហែង កណា ហើយនឹងក្រំបើជាមនុស្សអត្រលោកទេពដោយស្ដីខ្ជាប់ខ្ជួនដល់ពេលមនុស្សអត្រលោកទេពអត់ខ្ជាប់ខ្ជួននេះគាត់មិនខ្វល់ខ្លាចបាត់របស់នេះរបស់នោះទុកដាក់អញ្ចឹងចុះគាត់មិនខ្វល់ កណា តែមនុស្សយើងខ្វល់ខ្លាចបាត់ទុកដាក់ប៉ុន្តែខ្ជាប់ខ្ជួនក្នុងទីនេះក៏សំដៅលើកិច្ចប្រព្រឹត្តព្រហ្មចរិយធម៌ដែរកាលណាប្រព្រឹត្តព្រហ្មចរិយធម៌ទៅស្ដីខ្ជាប់ខ្ជួននោះប្រមែងញ៉ាំអ្នកផលឲ្យសម្រេច កណាគុណចាស់ ក្រំបើជាមនុស្សអត្រលោកទេពដែរហើយយ៉ាងប៉ុន្តែទេវតាក្រំបើជាមនុស្សបីហេតុបីយ៉ាងយុទ្ធទឹកសុខទឹកយុទ្ធទឹក កណា អញ្ចឹងបីហ្នឹងមិនអត់មានទេអត់ត្រូវវាអត់មានប៉ុន្តែវាគ្រាន់បើជាងគ្នាដែលហេតុបីយ៉ាងបីយ៉ាងវិញទៅវិញទៅមកគេនោះគ្រាន់បើជាងគេបីយើងគ្រាន់បើជាងគេបី កណា ទៅវិញទៅមកវាវិលជុំចឹងណាអញ្ចឹងលើលោកនេះអត់មានស្អីស្មើទេចិត្តមកថាយុទ្ធធម៌អត់មានបាននិយាយថាអត់បុកមាន កណា អ្នកដែលមិនឈ្នះតែស្រែកថាអយុត្តិធម៌អ្នកដែលឈ្នះដើម្បីសត្វយុត្តិធម៌អញ្ចឹងតើមានឬអត់មានវាអត់មានយុត្តិធម៌សម្រាប់មនុស្សម្នាក់ម្នាក់វាអត់មានទេអញ្ចឹងយើងហប់ទៅរត់តាមយុត្តិធម៌ធ្វើរឿងដែលត្រឹមត្រូវទៅវាចប់ កណា ហើយបើទោសនោះវាឲ្យមកវាកម្មទៅតបសំមកវាខុសអត់ប៉ុណ្្នឹងទេ កណាគុណចាស់ អរគុណណាស់មានប៉ុណ្្នឹង